ក្រោយជួបប្រធានសមាគមសិល្បករខ្មែររួចបណ្ឌិតអែមរៀមស្នើសុំមហាជនពីចំណុចធំៗចំពោះគំនិតច្នៃម៉ូដរបស់លោកកាលពីរសៀលថ្ងៃទី12ខែមិថុនាឆ្នាំ2024កន្លងទៅនេះផេកផ្លូវការសមាគមសិល្បករខ្មែរបានបង្ហោះសកម្មភាពនៃការជួបពិភាក្សារវាងលោកជំទាវអ្នកអង្ញាម៉ៅចំណានប្រធានសមាគមសិល្បករខ្មែរនិងថ្នាក់ដឹកនាំព្រមទាំងអ្នកច្នៃម៉ូដអែមរៀមពាក់ព័ន្ធទៅនឹងស្នាដៃច្នៃម៉ូដរបស់លោកដែលទទួលការរិះគន់ពីសំណាក់មហាជនក្នុងការបង្ហាញឈុតស៊ិចស៊ីកន្លងមកក្នុងចំណុចពិភាក្សានោះដែរលោកជំទាវអ្នកអង្ញាម៉ៅចំណានប្រធានសមាគមសិល្បករខ្មែរនិងឯកឧត្តមទិដ្ឋថាវរិតប្រធានក្រុមប្រឹក្សាភិបាលបានស្នើដោយចំពោះទៅកាន់លោកអែមរៀមក្នុងការកែតម្រូវនៅចំណុចមួយចំនួនដែលមហាជនមិនអាចទទួលយកបាននៅឡើយទៅលើស្នាដៃរបស់លោកទោះគំនិតច្នៃប្រឌិតទាំងនោះជាទីបញ្ញយមនិងមានការគ្រប់គ្រងនៅបច្ចុប្បន្នប្រទេសក៏ដោយយ៉ាងណាមិញចន្ទឹមនឹងការស្នើសុំនោះដែរថ្នាក់ដឹកនាំសមាគមសិល្បករខ្មែរក៏បានសម្ដែងនូវការកោតសរសើរចំពោះទេពកោសល្យសិល្បៈប្រកបដោយភាពច្នៃប្រឌិតរបស់លោកអែមរៀមពិតជាពិសេសលោកបានទទួលការបណ្ដុះបណ្ដាលកម្រិតខ្ពស់នៅប្រទេសជាមួយចំនួនផងដែរលើសពីនោះថ្នាក់ដឹកនាំសមាគមបានលើកទឹកចិត្តដល់លោកអែមរៀមក្នុងការបន្តប្រើប្រាស់ទេពកោសល្យច្នៃប្រឌិតនិងសមត្ថភាពដើម្បីលើកកម្ពស់វិស័យកម្រនេះបន្តទៀតដែលឡាយលោកអែមរៀមក៏បានទទួលស្គាល់ពីការរិះគន់របស់មហាជនមកលើរូបលោកនិងព្រមទទួលយកនូវមតិកែលម្អរបស់ថ្នាក់ដឹកនាំសមាគមសិល្បករខ្មែរហើយសន្យាអនុវត្តតាមការណែនាំនានាលើកឡើងនៅក្នុងជំនួបនោះពោលគឺរូបលោកនៅតែបន្តច្នៃម៉ូដទៅតាមគំនិតរបស់ខ្លួនដោយជៀសវាងនូវភាពស៊ិចស៊ីជ្រុលហួសហេតុនាំឲ្យមហាជនមិនពេញចិត្តស្រាប់គ្នានោះដែរលោកអែមរៀមក៏ចាលោកអែមរៀមក៏ចាលោកសង្ឃឹមថាមហាជនទូទៅមានការយោគយល់ដល់រូបលោកនិងបាក់ចិត្តទទួលយកនៅអ្វីដែលជាការច្នៃប្រឌិតរបស់លោកផងដែរជាពិសេសក៏មានការប្រមាថដល់រូបរាងកាយមុខមាត់របស់លោកដែលផ្ដាល់ពីធម្មជាតិឬការនិយាយប៉ះពាល់ដល់ឪពុកម្ដាយរបស់លោកដែលមិនបានចូលរួមឬដឹងចាដឹងឮក្នុងរឿងនេះបន្ថែមពីនោះលោកអែមរៀមក៏បានបដិញ្ញានឹងចូលរួមសហការជាមួយនឹងសមាគមសិល្បករខ្មែរដើម្បីកសាងនិងអភិវឌ្ឍនូវស្នាដៃផ្សេងៗដោយឈរលើមូលដ្ឋានអាចថែរក្សាបាននូវអត្តសញ្ញាណជាតិខ្មែរផងដែរ។